នាងម៉ៅមើលយូយូទៅស្អាតដែរតើសាច់សជាងប្រពន្ធអញទៀតអូយយើងឃើញហើយទ្រាំមិនបានទេវើយក្មួយម៉ៅពូលឹមនេះពូចុះធ្វើឯណាគឺពូស្រឡាញ់ក្មួយនឹងណាពូលឹមនេះពូឈឺទេខ្ញុំគឺជាក្មួយពូណាបើពូហ៊ានតកាត់អីឡើយនេះខ្ញុំនេះនឹងស្រែកស្រ័យសំស្រ័យយេណាគឺពូស្រឡាញ់ខ្លួនពិតមែនព្រមធ្វើជាប្រពន្ធពូមិនឲ្យទៀតទៅណាពូឡាក៏មិនខុសច្រើនសោះណាពូឡាកែខ្ញុំអូស្តោចអូស្តោចបងឡាំនេះម៉ៅអូយអូនតូចបងឡាំបងឡាំអូយអូនតូចគឺនេះម៉ៅនេះវាធ្វើបាបបងពូឡាំមិនក៏ពូនិយាយអញ្ចឹងមកនេះពូចង់លោកដល់ខ្ញុំណាអូនតូចអូនកុំជឿវាអីតាមពិតទៅវានេះមកបង្កាច់បងហើយវាបានមកខំបងដល់ពេលបងមិនព្រមវាក៏ធ្វើបែបនេះដាក់បងតែម្ដងទៅវិញនឹងមើលនេះនឹងឯងហ៊ានធ្វើអញ្ចឹងដាក់យើងផងអីអូនតូចនេះមិញជិះទៅប្តីមិញទៅហើយត្រូវហើយអូនតូចនេះមើលអូយអូនបងនេះឈឺទាំងលើឈឺទាំងក្រោមមិនអីទេបងចាប់អូននេះស្អំឲ្យគ្រប់កន្លែងបាទអូនអញ្ចឹងតោះតោះបងអូយហ่าឯធ្វើការប៉ុណ្ណាអបរាជ័យដែរអ៊ំនាងងក់វាមានកម្លាំងខ្លាំងដូចជាកបិអញ្ចឹងអូយអាសង្ហាអនាគតទៅឯងធ្វើស្អីកើតហ่ะគាត់តែមនុស្សស្រីមួយឯងចាត់ការមិនបានអ៊ំឲ្យខ្ញុំសុំទោសណាអ៊ំលើក្រៅខ្ញុំមិនឲ្យផ្លត់ទេអើបើឯងមិនផ្លត់គឺល្អហើយតែថ្ងៃនេះយើងមានការងារថ្មីឲ្យឯងធ្វើការងារអីតងឯងត្រូវទៅស៊ើបអាប៉លីសមកថ្មីនេះវាជាអ្នកណាមកពីណាលឺអេបាត់អ៊ំអើយអាចង្រៃយោពឹងវាមិនដែរបានសម្រេចសោះអាឡូលោកថកែខ្ញុំចង់ឲ្យលោកថកែជួយខ្ញុំបាទនំអើយនំខ្មែរក្រុមមុខណាចានំអើយនំខ្មែរក្រុមមុខណាចាបាទបន្តិចទៀតខ្ញុំទៅដល់ហើយលោកបាទអើយចៅឆកបោកនេះណាក៏បានដែរជួយខ្ញុំផងចៅឆកបោករឿងអីមែនទេលោកពូគឺចៅឆកបោកពូរះក្មួយបាទអញ្ចឹងលោកពូនៅទីនេះហើយទៅខ្ញុំទៅតាមនំអើយនំអើយឈប់ហើយឈប់ឈប់អ្នកនាងមុននេះអ្នកនាងមិនឃើញមនុស្សផ្លាច់មុខគាត់កាត់នេះទេនាងលោកអើយអាចតាប់លីហើយស្អុយកបោកនេះនាងចុះកបោកគេមែនទេណែអាចតាប់លីខ្ញុំមិនបានចុះកបោកគេនៅទេអ្នកដែលចុះកបោកគេនោះរដ្ឋខណ្ឌអត់បានអីរដ្ឋបတ်ស្រួលមិនស្រួលអានេះរដ្ឋបတ်ហ្នឹងគឺជាគ្នានាងផងក៏មិនដឹងនាងដល់អ្នកភូមិបានហាត់អីអារឿងចុះកបោកប៉ុណ្ណឹងនាងធ្វើមិនបានក៏មិនចង់ដកខ្ញុំណាខ្ញុំមិនមែនជាក្មេងមានដែរនោះទេហ៊ឺយអាចតាប់លីខ្ញុំត្រូវជាមួយឯងមិនបានទេវៃនេះអូយនាងម៉ែគ្រូមកសាយថ្ងៃនេះខ្ញុំនឹងងំនាងទៅប៉ោប៉លីជាមួយខ្ញុំឲ្យបានមកទៅប៉ោប៉លីជាមួយខ្ញុំនេះមកទៅទៅមកទៅតាមតាន់ណាខាងនេះក៏តាន់ដែរអូយ៉ាងម៉េចចង់បានមួយទៀតទេមិនបាច់ទេនាងជើងល្អថ្ងៃក្រោយខ្ញុំនឹងមកសងសឹកម្ដងទៀតផ្ញើទុកសិនចុះអូបញ្ញាបញ្ញោវិញផងណាខ្ញុំនេះចាំ
លោកពូនេះកបបលើលោកពូពូអរគុណណាក្មួយបាទពូអេនេះយ៉ាងអញ្ចឹងក្មួយជាបលិសទៅមកថ្មីមែនទេបាទពូពូចង់អញ្ជើញក្មួយទៅញ៉ាំបាយផ្ទះពូមកពេលទុកជាការអរគុណដែលក្មួយនេះយកកបបពូបានមកវិញណាមិនអីទេពូនេះជាទុននទីរបស់ខ្ញុំស្រាប់ទៅហើយខ្ញុំជាបលិសខ្ញុំមានទុននទីបម្រើប្រជាជនជំរាបលាពូអាម្នាក់នេះមើលទៅដូចជាក្រនបាយើងជួចចិត្តមនុស្សបែបនេះយីនីតាយីនីតយីនីតនៅផ្ទះទេយីនីតអ្នកណា100មែនទេនាងឡោកនេះអាតាប៉លីសនាងជើងល្អនាងជើងល្អមកទីនេះធ្វើអីខ្ញុំមិនបានមករកលោកនោះទេខ្ញុំ100យីនីតចោះលោកមានភារកិច្ចអីមកទីនេះឬមើលក៏លោកនេះចង់លួចអីណាចង់លួចស្អីខ្ញុំជិះបលីសណាហើយហេតុអីបានជាខ្ញុំមកទីមិនបានព្រោះថាយាយនេះជាយាយរបស់ខ្ញុំណាថាម៉េចយាយយ៉ាងម៉េចខ្លាចហើយមែនទេហើយមកផ្ទះរបស់យាយខ្ញុំនេះមកធ្វើអីឬមួយក៏មកលបងយាយខ្ញុំទៅចាក់កន្ទុយលេងទៀតហើយបើមកលបងណាខ្ញុំនឹងចាប់ឯកតិចយាយក៏ខ្ញុំចាប់ដែរអត់បានកាឈប់ចង់ទៅណាយ៉ាងម៉េចនិយាយត្រូវរឿងណាក៏ចង់គេចហើយមែនទេថ្ងៃនេះខ្ញុំត្រូវតែចាត់ការនេះឲ្យបានមកខ្ញុំមិនទៅមកមកដល់មកខ្ញុំទៅទេដល់មកលេងលោកអន្តការតើលោកអន្តការធ្វើអីចេះចាប់ដល់មកលេងដល់មកខ្ញុំមិនទៅទេដល់មកសែបលោកអន្តការធ្វើអីហ្នឹងលេងចាក់ខ្ចៅមែនទេខ្ញុំលេងដែរសែបចូលមកគេខ្ញុំបន្តិចមកណាបាទលោកអន្តការនេះអូយចូលចិត្តនិយាយពាក្យបានការណានេះក៏ដូចគ្នានេះជាស្អីលោកអន្តការនេះជំនុំផ្លែឯងតើខ្ញុំចូលចិត្តខ្លាំងណានេះណានេះណាថ្ងៃក្រោយកុំរលីមអញ្ចឹងទៀតណាណែយកទៅវិញទៅខ្ញុំយកយានិតមិនបានយកលោកនោះទេរបស់យាយខ្ញុំនឹងហើយទៅបានជាខ្ញុំនេះមិនចង់ឲ្យគាត់ពិសាព្រោះថាខ្លាចមានឆ្នាំកតុយលេខណាលោកលោកអន្តការខ្ញុំគិតថាប៉ណ្ណឹងបានហើយនៅជាប់ហាក្រាមមួយថ្ងៃហើយមិនមានអារម្មណ៍ទៅក្តៅទេសែបាទទៀនបាទសែបក្តៅណាស់ចូលទៅក្នុងទៅបាទទៀនសែបនេះឲ្យទៅក៏ទៅមែនណានេះជាបញ្ជាលោកអន្តការខ្ញុំមិននឹងហ៊ានចំពោះទៅហេសែបទៅទៅណាក៏ទៅទៅបាទនេះក៏ដូចគ្នាឆាប់ត្រឡប់ទៅផ្ទះវិញទៅទីនេះមិនស្វាគមន៍នាងនោះទេហើយលោកយាយក៏មិននៅដែរចុះសម្រាប់ខ្ញុំនេះចង់មកទីនេះខ្លាំងណាស់មែនទេកុំតែយានិតទេកុំអីខ្ញុំមិនមកទេណាខ្ញុំទៅសិនហើយណាអាតាប៉លីសនេះជើងល្អគង់តែបានជួបគ្នាម្ដងទៀតនោះទេនេះជាលុយបន្តិចបន្តួចឯងទទួលយកទៅបាទអរគុណអ៊ំចាប់ពីថ្ងៃស្អែកឯងហើយណាសង្ហាមកធ្វើការជាមួយគ្នាបាទអ៊ំអើបើអញ្ចឹងឯងចង់ទៅណាក៏ទៅទៅបាទលោកអ៊ំកណ្ដាចាប់ហើយប៉ាមានរឿងខ្លះចង់ឲ្យកូនជួយណារឿងអីទៅលោកប៉ាបើរឿងខុសច្បាប់ខ្ញុំជួយទេណាវាមិនមែនជារឿងខុសច្បាប់អីទេកូនតែប៉ាចង់រកប្តីល្អល្អឲ្យកូនស្រីរបស់ប៉ានឹងណាប៉ាតែខ្ញុំមិនទាន់ចង់បានប្តីទេណាខ្ញុំចង់នៅជីវិតស៊ីងក៏បែបនេះល្អជាងកូនតាមុននឹងកូនប្រកែកមើលរូបគេសិនទៅណាអាម្នាក់នេះសង្ហាហើយថែមទាំងជាបលិសទៀតផងណានេះកូនយ៉ាងម៉េចដែរមានអីលោកប៉ាសង្ហាណាតែបើលោកប៉ាចង់ខ្ញុំទៅញ៉ាយគេមុនអត់ទេណាប៉ាមិនឲ្យកូនណាទៅញ៉ាយគេមុននោះទេប៉ាគ្រាន់តែឲ្យកូននេះទៅសិក្សាជាមួយគេតែប៉ុណ្ណោះអាកំឡោះម្នាក់នោះជាចាំជីនីតកូនប៉ាស្អាតម្លឹងម្លឹងគេគ្រាន់តែឃើញគេស្រឡាញ់បាត់ទៅហើយជឿប៉ាតាណាកូនចាប៉ា
បន្តចាព្រឹកមិញបងឃើញនឹងម៉ៅនេះវាលួននំផ្លែអាយបានលួញឡើងស្ទឹកស្ទួបអូហើយវាបានឲ្យលួញនឹងតើអូនខ្លាអត់អត់ទេបងសុបបីតែ100ក៏វាមិនឲ្យខ្ញុំដែរបើអញ្ចឹងមានន័យថាវាយកលួញនឹងតើឲ្យសង្សារវាចាស់ជាមិនខានទេអូនតាមពិតទៅបងក៏មិនចង់យករឿងនេះមកនិយាយប្រាប់អូនដែរតែបងនេះឲ្យក្មួយអូនណាវាខូចវាដើរតាមកំឡងម៉ៃវានឹងណាម្នៃទេបងតើខ្ញុំនេះបដៅវាយកនេះក្មួយជាងល្អមកដល់ហើយអីមិញមានកាយជាមួយខ្ញុំទេហើយឬមកខ្ញុំនេះធ្វើអីមិនត្រូវចាប់ប្តីមិញនេះក្មួយជាងល្អលុយដែរនឹងឯងលក់នោះបានណីណាតាមពិតណាជារឿងនឹងសោះខ្ញុំគ្មានទេឈប់សិននេះមកលុយដែរឯងនោះបានយកសរសៃមែនទេមិញតូចនេះជាពាក្យសម្ដីរបស់ប្តីមិញមែនទេណែក៏មិនចង់ចាត់ប្រកាន់ប្តីយើងណាប្តីយើងមិនដឹងឯងនោះទេយើងជាអ្នកថារកខ្លួនឯងបាទអញ្ចឹងខ្ញុំសូមប្រាប់មិញទៅចុះណាខ្ញុំពិតជាគ្មានលុយប៉ុន្មានហើយខ្ញុំក៏មិនបានយកអ្នកណាដែរយើងមិនជឿឯងឆាប់ឲ្យក្បប់លុយឯងឲ្យមកយើងឲ្យម្នាក់ខ្ញុំមិនឲ្យឲ្យម្នាក់ខ្ញុំមិនឲ្យឲ្យម្នាក់អុយបន្តូចហ៊ឺនេះដល់ថ្នាក់ឆានមិញខ្លួនឯងដូចទៅនឹងក្រែផងហ៎ក្មួយចិត្តខ្មៅនេះនេះមកបានឯងបន្តូចខ្ញុំមិនចង់ឆ្លៀតជាមួយមិញទេនេះមកនេះបានគេហៅថាជាក្មួយអកតញ្ញូពិតមែនកោតពូមិញជិះយកមកចិញ្ចឹមដែរបើជាខ្ញុំវិញទុកឲ្យដេកស្លាប់តែចិញ្ចឹមផ្លោកបាត់ទៅហើយយោមានជើងល្អមានលុយមិនឲ្យយើងបែរជាទៅឲ្យនឹងសោះណោះឈប់នឹងម៉ៅមានកែពូលុយខ្ញុំគ្មានទេគ្មានកុហកនេះឯងឲ្យនឹងសោះអស់ហើយមានទេចុះបើខ្ញុំប្រាប់ថាខ្ញុំឲ្យតើវាយ៉ាងម៉េចឲ្យយេនឹងម៉ៅអុយនេះទៀតហើយពូលឹមកុំកាត់ថាខ្ញុំនេះខ្លាចពូអីសោះណាអុយនឹងម៉ៅជួយផងជួយផងនេះក្មួយម្នាក់នេះវាចង់សម្លាប់ខ្ញុំជួយផងជួយផងពូលឹមពូប្រកាសសម្ដែងខ្លាំងណាស់ថ្ងៃនេះមិនទុយមិននៅនោះទេពូសម្ដែងឲ្យអ្នកណាមើលអុយនឹងម៉ៅលែងពូអើយអើយអើយជួយផងជួយផងនេះម៉ៅវាចង់សម្លាប់ខ្ញុំជួយផងជួយផងអុយនេះលេងមែនទៀតណាជួយផងជួយផងជួយផងខ្ញុំជាសមត្ថកិច្ចពេលនេះណាលោកពូលោកពូតែលោកពូយ៉ាងម៉េចហើយនេះស្នាងហើយដែលក្មួយមកតន់បើក្មួយមកមិនតន់ទេពូនេះប្រកាសជាស្លាប់ជាមិនខាននោះទេម៉ៅមិនគ្នានឹងធ្វើបែបនេះពូលឹមជាអ្នកមានគុណរបស់នាងណាអាតាប៉លីភ្នែកខ្វាក់ជួយចាត់ការក្តីមិនសួរហេតុផលហេតុផលរបស់នាងណាជាស្អីចាំនិយាយមកបើសំហេតុផលឡាខ្ញុំជឿបើមិនសំហេតុផលខ្ញុំជឿនៅអ្វីដែលខ្ញុំកំពុងតែឃើញជីផ្ទះយានិតនោះមិនក៏ស្ងាត់ខឹងម្ល៉េះយានិតយានិតយានិតចាថ្ងៃនេះស្លោអីអញ្ចឹងណោមែនទេស្លោមកជូគ្រឿងតគួនហ្មងទៅយានិតយានិតណែណែគេអញ្ចឹងយានិតយានិតប្រហែលជាគ្មានអ្នកនៅផ្ទះទេដងទៅវិញល្អជាងឈុំរយដែរស្រីសានអ្នកណាគេអញ្ចឹងមើលទៅដូចជាមិនមែនបងលុយនោះទេបងលុយសង្ហាជាងនេះខ្ពស់ជាងនេះមិនមែនកន្ទឿបែបនេះនោះទេហើយអាម្នាក់នេះជាអ្នកណាតើនិយាយស្អីអញ្ចឹងឈោះខ្សាប់តែម្នាក់ឯងហើយមើលមកខ្ញុំទៀតឬមួយក៏គិតថាខ្ញុំនេះសង្ហាខំមុតខំកអបែកនេះ
ឈួតទៅដឹងសំឡឹងមកមិនដាក់ភ្នែកទៅម្ដងហ្នឹងធ្វើមិញបើមនុស្សវាកាត់មកសង្ហាសម្បូរអ្នកមើលអញ្ចឹងឯងសួស្តីស្រីស្អាតមករកអ្វីដែរបានខ្ញុំមករកម្ចាស់ផ្ទះនេះហើយយើងជាអ្នកណាដែរអូខ្ញុំសុំណែនាំបន្តិចខ្ញុំឈ្មោះថាសាបសំណាងបច្ចុប្បន្ននៅ single អត់ទាន់មានសង្សារអ្នកណាសួរមិនបាច់ណែនាំវិញឆ្ងាយពេកនោះទេហើយនេះបងលុយនៅផ្ទះទេអូថ្ងៃនេះម៉ែអត់នៅផ្ទះទេនៅតែក្នុងប្រុសស្អាតចង់ក្អួតហើយចុះយានិតវិញនោះយានិតក៏នៅផ្ទះដែរបានអញ្ចឹងផ្ការបស់នេះទូគាត់ផងណាហើយប្រាប់គាត់ថាកូនស្រីប៊ូស្តាផ្សារទុកឲ្យបានស្អាតតែឆ្នាំហេតុអីបាញ់ជាយករបស់នេះយកមកឲ្យម៉ែឬមួយក៏ចង់ញ៉ៃម៉ែតែមនុស្សស្អាតស្អាតបែបនេះមិនសមជាមួយមនុស្សអក្រក់ដូចជាម៉ែនោះទេជាមួយអាខ្នងគីនេះតែផ្សំសបងសុំសួរបន្តិចបានទេបែរតែមកលក់បានលុយគេយកទៅណាអូបងពេលមកមកក៏លក់បានលុយគាត់ឲ្យខ្ញុំខ្លះហើយគាត់នេះទៅខ្លួនឯងខ្លះណាបងព្រោះគាត់ចៅខ្ញុំនេះរៀនចាប់ចុងចាប់ដាំនឹងគេតើបានជាគាត់ជួយឧបត្ថម្ភខ្ញុំណាបងឧបត្ថម្ភហេតុអីបានជាមកត្រូវមកឧបត្ថម្ភឯងទៅវិញចុះម៉ាក់ប៉ារបស់ឯងវិញនោះគឺខ្ញុំជាកូនកំព្រាដូចជាបងម៉ៅដែរបងម៉ៅក៏រងសម្ពាធពីពូមីងរបស់គាត់តើបានជាគាត់យកអារម្មណ៍មួយនេះច្បាស់គាត់មិនចង់ឲ្យខ្ញុំជួបរឿងដូចជាគាត់នោះទេរងសម្ពាធតែបងមើលឃើញថាមិនតូចនឹងពូលឹមដូចជាស្រឡាញ់មកខ្លាំងណាស្រឡាញ់ហឹមបងនេះបងកំពុងតែចាញ់បោកពូលឹមហ្នឹងមិនតូចហ្នឹងណាពូលឹមគាត់ប្រកាសសម្ដែងខ្លាំងណាតែធៀបពិតគាត់ដាស់ចង់បំពេញលើបងម៉ៅពូលឹមគាត់ជាមនុស្សអាក្រក់ខ្លាំងណាចំណែកឯមិនតូចវិញគាត់ជាតប្រេគាត់នោះទេតែអ្វីដែលបងឃើញមិនដូចជាសននិយាយនោះទេមិនដូចអ្វីដែលខ្ញុំនិយាយអញ្ចឹងបានន័យថាបងតាមដានគ្រូសាស្ត្រគាត់មែនទេបាទបើជួយជាតាមដានហើយបងតាមដានឲ្យគ្រប់ជុំគ្រប់ជ្រោយណានោះបងនឹងឃើញអ្វីដូចជាខ្ញុំនិយាយហើយយ៉ាងម៉េចដែរកូនតាកូនណាបានទៅជួបគេអត់ណាអត់ទេលោកប៉ាគឺជួបតែអ្នកផ្សេងមិនអីទេកូនតាថ្ងៃនេះមិនជួបថ្ងៃក្រោយគង់ទៅជួបទេណាមនុស្សប្រុសល្អៗដូចជាគេកុំឲ្យគិតផុតដោយសារណាចាប់ប៉ាឈប់ខ្ញុំមានរឿងចង់និយាយជាមួយនាងតែខ្ញុំហ៎គ្មានរឿងអីត្រូវនិយាយជាមួយលោកនោះទេថយចេញទៅតែខ្ញុំមានខ្ញុំសុំទោសដែលខ្ញុំយកខលលើនាងណាមិនសុំទោសទេណាព្រោះថាខ្ញុំនេះវាទម្លាប់រឿងអស់នេះហើយតែខ្ញុំតាំងចិត្តមិនសុំទោសពិតមែនណាថ្ងៃក្រោយខ្ញុំនឹងសើបឲ្យបានល្អិតល្អន់មុននឹងវានិច្ឆ័យលើអ្នកណាម្នាក់បានចេះគិតបែបនេះគឺល្អហើយណាថយអេនិយាយចឹងអ្នកតូចដូចមិនឃើញនឹងម៉ៅនោះទេហេហើយមករយៈហ្នឹងវាមិនសូវនៅផ្ទះនោះទេវាដាក់បាត់បាត់មិនដឹងថាវានេះទៅបកាច់ឯណានោះទេនិយាយចឹងមករយៈហ្នឹងព្រះម៉ៃលែងចូលវាហើយហើយវាមិនចង់ធ្វើហ្នឹងណាហើយខ្ញុំប្រាប់មួយទៀតវានេះមិនចង់លេងលបែងហើយបើវាមិនចង់ឲ្យលេងនេះឯងក៏ខំប្រឹងម្ល៉េះអូយមីងទៀវអាកុំថាឲ្យតែមីងតូចនោះមីងឯងក៏ដូចគ្នាដែរប្តីថាឲ្យរហូតតែនៅលេងវារត់តែថ្ងៃហ្នឹងអូយធ្វើម៉េចបើមនុស្សវាដាច់បំបានហើយបានហើយបានហើយចៃបៀមកយាយកំពុងតែញក់ដៃចង់វាយបៀណែណែណែដាក់បើហើយអ្នកឈ្នះច្រើនត្រូវឲ្យតង់ម្ចាស់ផ្ទះដឹងហើយដឹងហើយអេនេះមីងមីងកំពុងតែលេងល្បែងស៊ីសងទៀតហើយតាម្ដងនេះចាប់ចូលប៉ោះឲ្យអស់អេបើខ្ញុំទៅចាំម្នាក់ឯងប្រកាសទៅចាំម្នាក់ទេតើហៅម៉ែឲ្យមកជួយចាប់សិនម៉ែម៉ែមីងមីងក៏លេងល្បែងស៊ីសងនៅផ្ទះម៉ៃគ្រូនោះទៀតហើយទៀនថាម៉េចលេងទៀតហើយអ្ហ៎បាទទៀនអើយមិនចេះរៀងតើតោះតោះ
អូយខ្ញុំឈ្នះខ្ញុំឈ្នះហើយខ្ញុំឈ្នះអើយលុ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 យអូយនុមេមែមានទាំងយាយមែផងដែរប្រធួយលោកយាយនេះខ្ញុំប្រាប់ប្រមាណដងហើយមិនស្ដាប់តើសោះខ្ញុំប្រាប់ហើយថាអាល្បាយស៊ីសងហ្នឹងវាគ្មានរីកចម្រើនអីនោះទេសែបសែបទៅខាងនោះចំណែកខ្ញុំទៅខាងនោះបានមេអូយម្ដងនេះខ្ញុំឈ្នះហើយណាបោះលុយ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 អូយដឹងអីឯងមិនទុយគ្រាន់តែឈ្នះបៀមប៉ុណ្ណឹងសោះនិយាយមិនចាញ់ដែរបញ្ញាចាញ់បៀមកលេងតមានអីនេះចាញ់មកចាញ់មកចាញ់មកស្អីគេនេះមានមានស្អីទៅនេះចៅខ្ញុំនឹងណាអូខាងនោះក៏មានមួយដែរអូយអូយអូយអូផ្លេចបើចឹងម៉េចក៏ធ្វើយ៉ាងម៉េចមានធ្វើយ៉ាងម៉េចតាមទៅអុយតប្លោះណាប្លោះណីអញអុយតគួនស្បៃអុយអុយផោះណាផោះតអញខ្ចីសិនអើយអញបាត់តណោះឲ្យមេសាយទីនេះຕົកឲ្យខ្ញុំចាត់ការមេដកស្មៅដកស្មៅដកស្មៅធ្វើឲ្យនឹងមេដកស្មៅអាក្អមមីងមិនស្មៅញ៉ាញ់សុទ្ធតែកតប់កំមកចាអញ្ចឹងមីងញ៉ាញ់មើលច្បាស់មើលស្មៅឬមួយក៏អីមកមីងតោះជាមួយខ្ញុំអត់តែអាក្អូនអានគ្រូម្ដងទៅតើតែម្ដងនឹងទេម្ដងនឹងកំបានណាមីងមកម្ដងនឹងកូតតងមកតោះជាមួយខ្ញុំអូនេះមកនេះមកមកយើងផ្ញើលុយនឹងពីបំភ្លែតមីងតូចគាត់កាត់ស្អីចេះមិនក៏យកលុយនឹងបៀយកផ្ញើខ្ញុំអញ្ចឹងផ្លែផ្លែលុយបៀនាងជើងល្អចាប់បានស្រេចណែចាប់បានស្អីកុំចង់មកប្រកែកណានាងជាមេរោគនាំមីងមីងមកលេងបៀមកទេណែលេងខ្ញុំខ្ញុំមិនដឹងអីប៉ុន្មានណាផតតាននឹងដៃប៉ុណ្ណឹងហើយនាំមកប្រកែកទៀតអញ្ចឹងតើបាត់ជំនន់នេះខ្ញុំទៅចាប់មីងមីងយកផ្ទះនាងមិនឃើញនាងនាងរវល់មកតែងបៀថែមអញ្ចឹងតើម្ដងនេះខ្ញុំនឹងនាំនាងទៅពោះពលីបានមកលេងខ្ញុំមិនទៅទេខ្ញុំមកអង្គឯងបន្តិចប្រើកម្លាំងដៃណោះអុយម្ដងនេះខ្ញុំមិនឲ្យនាងបែត្រូវរបស់ខ្ញុំនោះទេចាប់ទៅពោះទៅទៅលេងខ្ញុំមិនទៅទេទៅអុយអុយចូលទៅណាទេអញអូចូលទៅនេះមកទៅតើណាបាត់ហើយចេះយាយមេផងត្រូវចាប់ឲ្យបានយេអូយអាណាមកគាត់អញហ្នឹងអាក្លែងមកយាយទៅប៉ះប៉លីជាមួយខ្ញុំណែតែចៅអញប៉លីណាចៅប៉លីក៏មិនលើកលែងដែរយាយចៅប៉លីនឹងហើយទៅធ្ងន់នោះមកយាយមកលេងអើអេបងស្្វៃនឹងមួយតាក់មួយតាក់
តែពីងអត់មានទឹកផងនឹងអត់ទឹកមែនមកបងកប៉ុបលីជាមួយខ្ញុំអុយអាអូនបងខុសអីខុសអីអញ្ចឹងហ៎មុននេះខ្ញុំឃើញច្បាស់ណាស់មកបងអុយមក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 